មេរៀនទី3នៅក្នុងសៀវភៅ100 Grammar Tips for Beginners គឺជាមេរៀនវេយ្យាករណ៍ផ្ដោតទៅលើនាមរាប់បាននិងនាមរាប់មិនបាននៅក្នុងអត្ថន័យនៃនាមរាប់បាននិងនាមរាប់មិនបានគឺវាងាយយល់ទេនាមរាប់បានគឺជានាមដែលយើងអាចរាប់1 2 3បានអញ្ចឹងរីឯនាមដែលរាប់មិនបានគឺជានាមដែលមិនអាចរាប់បានដូចជា1 2 3អញ្ចឹងលក្ខណៈខុសគ្នាគឺវាអត់ពិបាកសម្គាល់ទេហើយក៏យើងអាចងាយចំណាំដូចគ្នាដែរប៉ុន្តែការប្រើប្រាស់នៅក្នុងការសរសេរមួយចំនួនគឺអ្នកសរសេរឬក៏ពេលខ្លះការនិយាយក៏ដូចគ្នាដែរ speaking អ្នកសរសេរឬក៏អ្នកដែលគាត់និយាយគឺអាចមានការយល់ច្រឡំភ័ន្តច្រឡំមួយចំនួនជាមួយនឹងចំណុចពាក្យមួយចំនួននេះឬក៏ការប្រើប្រាស់មួយចំនួននេះអញ្ចឹងខ្ញុំសូមបញ្ជាក់ទៅលើភាពខុសប្លែកគ្នាឧទាហរណ៍ថាពាក្យពីរនេះចឹង many much ពាក្យ many បកប្រែជាខ្មែរគឺច្រើន much ក៏ច្រើនដូចគ្នាដែរក៏ប៉ុន្តែ many គឺប្រើជាមួយនឹងនាមដែលរាប់បានរីឯ much ប្រើជាមួយនឹងនាមដែលរាប់មិនបាន For example I have many books I have much money ពាក្យ fewer គឺប្រើជាមួយនឹងនាមដែលរាប់បានរីឯពាក្យ less ប្រើជាមួយនឹងនាមដែលរាប់មិនបានហើយពាក្យ fewer ហើយនិង less បកប្រែជាខ្មែរគឺតិចជាងដូចគ្នាគ្រាន់ថាការប្រើប្រាស់គឺយើងចំណាំតែប៉ុណ្្នឹងឯងហើយនេះ fewer little less អញ្ចឹងដូចគ្នាដែរ few នោះប្រើជាមួយនឹងនាមរាប់បាន little ប្រើជាមួយនឹងនាមដែលរាប់មិនបាននេះ money គឺជានាមដែលរាប់មិនបានរីឯ dollar គឺជានាមដែលរាប់បានឬក៏ឧទាហរណ៍ថារូបិយបានរបស់ខ្មែរយើងរៀលអញ្ចឹងក៏ជានាមរាប់បានដូចគ្នាដែរទឹក water គឺជានាមដែលរាប់មិនបានរីឯ bottle ដបទឹកឬក៏ដបស្រាឬក៏ដបអីផ្សេងអាហ្នឹងគឺយើងជានាមរាប់បានវិញស្រូវឬក៏អង្ករ rice គឺជានាមដែលរាប់មិនបានប៉ុន្តែកាទៀវនំបញ្ចុកគឺជានាមរាប់បានវិញអញ្ចឹងជាទូទៅបើសិនជាយើងសរសេរអាចនឹងដាក់ s នៅខាងក្រោយ noodles ព្រោះវាច្រើនដូចថានំបញ្ចុកមួយចានវាមាននំបញ្ចុកច្រើនក្នុងមីក៏ច្រើនដែរវាមិនមែនតែបាត់សរសៃអញ្ចឹងចុះអារម្មណ៍គំនិតឬក៏អានេះក៏អារម្មណ៍នេះគ្នាដែរតើវាជានាមរាប់បានឬក៏នាមរាប់មិនបានហើយក្តីស្នេហ៍ឬក៏សេចក្តីស្រឡាញ់ជានាមរាប់បានឬក៏នាមរាប់មិនបានចម្លើយគឺមាននៅក្នុងទំព័របន្ទាប់សម្រាប់feeling អារម្មណ៍ thought emotion វាគឺជានាមរាប់បានហើយការសរសេរពាក្យច្រើនគឺយើងតែងតែប្រើជាទម្រង់ plural ទម្រង់ពហុវចនៈដោយសារតែអារម្មណ៍របស់យើងវាមានច្រើននៅក្នុងពេល1នាទីឬក៏វិនាទីអញ្ចឹងគំនិតក៏ដូចគ្នាដែរ emotion ដូចគ្នារីឯក្តីស្រឡាញ់វាគឺជានាមដែលរាប់មិនបានប៉ុណ្្នឹងឯងហ្នឹងគ្រាន់តែនៅក្នុងមេរៀនហ្នឹងគឺគ្រាន់តែចង់ឲ្យយើងសម្គាល់ម្ដងទៀតខ្ញុំរំលឹកសាមី many much មកគូនឹងបកប្រែទៅច្រើន few little តិចជាង few តិច little ក៏តិចដូចគ្នាដែរប៉ុន្តែ fewer គឺនាមរាប់បាន less នាមរាប់មិនបាន money លុយនាមរាប់មិនបាន dollar រាប់បានទឹករាប់មិនបាន bottle of water ឬក៏ bottle ទទេរាប់បាន rice រាប់មិនបាន noodle រាប់បាន